ហើយអ្នកមិនដែលមានសិលនឹងវាមានកម្មពៀជាមួយអាមនុស្សដែលវាត្រូវមកយកហើយបើអាមនុស្សនឹងមកយកគឺជាបាច់កយកយើងបានត្រឹមតែឃើញហៅថាដូចជាមនុស្សនឹងខ្យល់កឬក៏កាំងបេះដូងស្លាប់អីអញ្ចឹងទៅហើយដូច្នេះពេលអមនុស្សនឹងមកយកវាចំថ្ងៃដែលពួកម៉ាក់អ្នកមានសិលនឹងមកលេងដល់ពួកម៉ាក់នឹងវាមកលេងមកដេកនៅផ្ទះនឹងគ្រប់7ថ្ងៃអត់ទៅណានៅតែសូត្រធម៌ហ្នឹងហើយមនុស្សនេះមិនចូលចិត្តធម៌អាយមកសូត្រដាក់តិចបើមិនហ៊ានដេញពួកម៉ាក់ដល់ជាទ្រាំស្ដាប់ទៅស្ដាប់រហូតដល់7ថ្ងៃពួកម៉ាក់នោះក៏លាចេញត្រឡប់ទៅវិញអមនុស្សនោះវាមិនហ៊ានចូលផ្ទះហ្នឹងវានៅតែពួនខាងក្រៅលោកមើលចុះមើលឡើងឯងមានចូលហើយគាត់នោះមានសិលឯងវាបារមីទៀបជាងគាត់នោះមិនហ៊ានចូលដល់ថ្ងៃទី7បរោះនោះចេញទៅបាត់ទៅស្រាប់តែអាមនុស្សចូលទៅនិមិត្តឲ្យឃើញភ្នែកស្រស់បរោះនោះសួរថាអ្នកឯងទៅណាថាយើងមកយកជីវិតអ្នកឯងដោយសារកម្មពៀជាមួយគ្នាពីអតីតមកឥឡូវយើងត្រូវមកយកជីវិតអ្នកឯងយើងមកចាំ7ថ្ងៃហើយប៉ុន្តែពួកម៉ាក់អ្នកឯងវាមានសិលមានសារណគមនៅនឹងយើងមិនហ៊ានចូលឥឡូវគេទៅបាត់ហើយយើងមកច្បាច់កយកអ្នកឯងហើយបរោះនោះថាកុំអីកុំយកជីវិតខ្ញុំអីខ្ញុំក៏មានសិលមានសារណគមដែរហេអ្នកឯងមិនដែលមានទេខ្ញុំមានណាខ្ញុំមានសារណគមជាមួយខ្ញុំសូត្រឲ្យស្ដាប់ពុទ្ធាំងសរណង្កិច្ឆាមិធម្មំសរណង្កិច្ឆាមិសង្ឃាំងសរណង្កិច្ឆាមិចេះយកមាញ់ពួកម៉ាក់សូត្រដាក់តិចមកទឹកចេះបានប៉ុណ្ណឹងអមនុស្សវាគិតឃើញឮថាអើគាត់នឹងចេះមែនព្រោះពាក្យហ្នឹងមានន័យថាខ្ញុំសូមដល់នៅពុទ្ធពធប្រសងជាទីពឹងទីរលឹកនោះបើអញ្ចឹងគេកូនចៅព្រះដែរគេដល់នៅពុទ្ធពធប្រសងដែរអញ្ចឹងកុំបៀតបៀនគេគេកូនចៅព្រះដែរទុកឲ្យគេរស់ចុះក៏ត្រឡប់ទៅវិញទៅគេដូរចិត្តអញ្ចឹងផ្លែតបរោះនោះរស់នឹកឃើញតែអញរស់នេះដោយសារពាក្យ3ម៉ាត់នោះណាកុំអីអញត្រូវគេច្បាច់កយកបង្ហើយខ្យល់កមិនដឹងគៀងបេះដូងមិនដឹងទេវាយើងមើលភ្នែកស្រស់នោះណាអាមនុស្សមកយកគឺចឹងអញ្ចឹងអញដោយសារពាក្យ3ម៉ាត់នឹងរស់ចាប់ពីថ្ងៃហ្នឹងទៅអញយកពាក្យ3ម៉ាត់នឹងជាទីពឹងមែនថ្វាយខ្លួនជាឧបាសកឧបាសិកាពេញសិទ្ធតែម្ដងយ៉ែហើយមួយទៀតនិយាយពីអាយអំពីចាប់ពោះទៅសិលកុំទៅពីក្មេងទល់ចាស់ហើយដល់មិនទៅហើយគាត់មិនហ៊ានចូលវត្តទេវាខ្លាចសាបមន្តគុំគាត់ហើយឃើញតាយាយទៅវត្តគេបបួលទៅគាត់មិនទៅគាត់ឌឺឲ្យគេអូពុទ្ធាំងសរណង្កិច្ឆាមិអូពុទ្ធាំងសរណង្កិច្ឆាមិក៏ឌឺឲ្យគេអញ្ចឹងណាមិនមាត់ទេចិត្តតែឌឺឲ្យគេស្រាប់តែចាប់ចំពោះមួយនោះវាមានសតិបញ្ញាដូចមនុស្សអញ្ចឹងគេហៅថានិករាជទៅសូត្របល័យមុនគុំរចាប់ពោះហ្នឹងពោះហ្នឹងវាមិនខ្ចីស្ដាប់វាបើកពពាដេញចឹកតាហ្នឹងវានឹកថាតានេះខូចមកជីវិតហើយធ្វើតែបាបគេចំណាស់ប៉ុណ្ណឹងមិនរបត់រវត្តអញបដៅតាហ្នឹងម្ដងមើលដេញចឹកតាហ្នឹងហ្មងតាហ្នឹងមើលទៅមុនគុំគាត់សូត្រមិនប្រកែសោះរត់មកសន្ធុងាកក្រោយលេងពោះនៅប្រផាត់កែងអញ្ចឹងហើយពីណាមិនភ័យបើដាក់ដកកែងមិនតាន់ប៉ុបឥឡូវហើយអញ្ចឹងគាត់មិត្តទៅពីលឿនឡើងពោះហ្នឹងក៏វាលឿនឡើងតាមដែររត់រហូតដល់តុនជើងរត់លែងរួចជាពុបដុំថ្មដួលព្រោះគាត់ភ្ញាក់គាត់ងាស់គាត់ផ្លាត់មាត់គាត់ភ្ញាក់មកគាត់ថាពុទ្ធាំងសរណង្កិច្ឆាមិអានេះគាត់ឌឺគេនោះវាភ្ញាក់ចេញអាពាក្យឌឺគេនោះស្រាប់តែពោះវាទុចងក់ហាគាត់នេះដល់នៅពុទ្ធជាទីពឹងដែរអញ្ចឹងកូនចៅព្រះដែរអើបើអញ្ចឹងកុំបៀតបៀនគាត់ទុកឲ្យគាត់រស់ចុះខ្ជាក់កែវមณี3គ្រាប់ហើយពោះនឹងត្រឡប់ទៅវិញទៅតានឹងអង្គុយតង្ហក់កាន់កែវមณีអញហើយចុះផ្លាត់មាត់រាល់ដងវាទៅឯណាឯណីនោះចេះថ្ងៃហ្នឹងមកផ្លាត់មាត់ចំប្រឡោះហ្នឹងហើយចឹងបើផ្លាត់មាត់ដូចអាមុនមិនអាយុខ្លីចឹងនឹកឃើញថាអើដោយសារពាក្យហ្នឹងអញរស់រៀនមានជីវិតហើយបើដូច្នេះចាប់ពីថ្ងៃហ្នឹងទៅអញថ្វាយខ្លួនជាឧបាសកអង្គគេដែរភ្ញាក់អាលឹកតែនឹងហើយគេដូរជីវិតអញ្ចឹងមានន័យថាគេដូរចិត្តអាអមនុស្សសត្វធាតខ្មោចព្រាយណាដែលវាចងកម្មចងពៀជាមួយយើងគេលែងយកបៀតបៀនយើងដោយសារឃើញយើងថ្វាយខ្លួនជាត្រៃសារណគមនេះថ្វាយខ្លួនជាឧបាសកឧបាសិកានេះតែនឹងការពារមធ្យោបាយស្លាប់មួយហៅថាឧបឆេតកកម្មមុនីណាហើយអានឹងស្លាប់ដោយសារកម្មពៀមកកាត់ផ្ដាច់យើងបានធ្វើកិច្ចហ្នឹងហើយអញ្ចឹងប្រហែលជាគេដូរចិត្តហើយបើស្លាប់ដោយសារអស់បុណ្យហ្នឹងបានជាយើងធ្វើបុណ្យបន្ថែមមាននិមន្តប្រសង់ចម្រើនព្រះបរិត្តប្រគេនចង្ហាន់អីសពបែបយ៉ាងយើងបន្ថែមបុណ្យបន្ថែមអាយុជីវិតយើងដែរបានលោកថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ដាក់បោះស្បុកស្រោចទឹកហើយអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់យើងបាននិមន្តប្រសង់ចម្រើនព្រះបរិត្តនិងទទួលត្រៃសរណគមអនុបទានកិច្ចអនុបទានកម្មនៅត្រង់យើងធ្វើចង្ហាន់ប្រគេនប្រសង់ជូនយាយតាឲ្យគេបរិភោគប្រើប្រាស់ឲ្យជីវិតគេរស់នាំឲ្យជីវិតយើងអ្នកម្ចាស់ទៀតនឹងវារស់ព្រោះយើងចែកឲ្យគេរស់អញ្ចឹងបានយើងនេះវាបានបុណ្យរស់បានយូរដែរចេះហើយម្យ៉ាងទៀតកូនចៅត្រូវធ្វើឲ្យគាត់សបាយគេថាមនុស្សចាស់អាយុបានវែងតើតែមានសបាយនឹងឯងប្រព្រឹត្តនៅធម៌5យ៉ាងទី1សបាយការីគាត់ចាស់ឲ្យធ្វើឲ្យគាត់សបាយឲ្យច្រើនកុំឲ្យគាត់កើតទុកណាញោមតែកើតទុកអាយុអត់វែងទេតែយំព្រឹកយំល្ងាចទិញមកឈូសទុកឲ្យហើយទៅមិនខុសទេ អញ្ចឹងកូនចៅឲ្យគាត់សបាយឲ្យច្រើន។ ទី2 សបាយេមកតាំងជានេតិ ឲ្យដឹងប្រមាណការសបាយគាត់ចំណាស់ហ្នឹង ឲ្យកុំអូបគាត់ទៅរំកន្ត្រឹមជាមួយក្មេងអី 2 3បត់ធ្លាក់អណ្ដាត អាយុខ្លីលើហើយ។ ដូច្នេះឲ្យគាត់សបាយតាមបែបគាត់ ទប់ស្កាត់ការសបាយ សបាយតាមក្មេង សបាយតាមចាស់ សបាយក្មេងក្មេង សបាយធំបាស សបាយចាស់ចាស់ សបាយធ្វើបុណ្យ សបាយក្មេងក្មេង សបាយស្គរអាសា សបាយចាស់ចាស់ សបាយនឹងធម៌នឹងអាហ្នឹងហើយ។ ចង់ឲ្យគាត់សបាយ ដឹកនាំគាត់ឲ្យទៅវត្តទៅវាធ្វើបុណ្យធ្វើទាន អូ គាត់ឃើញបានទៅជួបមិត្តភក្តិមកសេរីគ្នាគាត់ គាត់សបាយអញ្ចឹងណា។ ហើយទី3 បរិណតភោជី ប្រយ័ត្នចំណីអាហាររបស់ខ្លះវាលាប់ជំងឺ វាប៉ះពាល់ដល់កាពះដល់ពវៀន វាមានជាតិពុលជាតិអីទៅ គីឡូកាពះគាត់វាខ្សោយ ថ្មិញគាត់វាបាក់អស់ហើយ ញំញំលេបញំញំលេប ក្រែងលុយចំឆ្អឹងទៅតឹងកផ្លាប់លៀនភ្នែកថ្លែដូចតកែក្នុងរោងអាស័យ អាយុខ្លីមុនចាស់។ បើដូច្នេះឲ្យប្រយ័ត្នចំណីអាហារនឹងឲ្យមែនតែនជាមួយគាត់ចាស់។ ឯទី4 គេហៅថាកាលាចារី ឲ្យគាត់ស្គាល់កាលដេកដើរឈរអង្គុយ ដោយក្បួនពេទ្យគេថាហាត់ប្រាណ។ ឥឡូវបើគាត់នឹងងើបរួចមិនអីទេ ប៉ុន្តែបើគាត់ងើបឡើងរួច កូនចៅជួយលើកជួយគ្រាគាត់ផង កុំឲ្យដេករហូតមួយខែមិនទាន់ឡើងម្ដង អាយុអត់វែងទេ។ ហើយចឹងឲ្យគាត់ស្រួលអរិយាបថទាំង4។ ឯចំណែកធម៌ទី5 ហៅថាព្រហ្មចារី ប្រព្រឹត្តនៅព្រហ្មចរិយធម៌ គឺប្រលែងគាត់ឲ្យទៅសិល ឲ្យទៅបុណ្យ ឲ្យទៅទានគេចុះ ឲ្យបើគាត់ទៅមិនរួច ដឹកជញ្ជូនគាត់ផង ឬក៏និមន្តប្រសងនិមន្តអីមកឲ្យគាត់បានធ្វើបុណ្យធ្វើទាន រសាសិល5 ចាំសិល8 នាំឲ្យគាត់បានអាយុវែងតាមបែបពុទ្ធសាសនាចេះ។ ហើយចឹងតនឹងហើយចម្រើនបជនញោមណា កូនចៅគេបានបំពេញហើយ កូនណាបានធ្វើចម្រើនបជនជូនញោម កូនចៅនោះឈ្មោះថាកូនមានធម៌កតញ្ញូ ទៅណាក៏សុខ ទៅណាក៏សប្បាយ មានកូនក៏កូនល្អ មានមិត្តភក្តិក៏មិត្តល្អ គេស្រឡាញ់គេចូលចិត្ត សំដូចពាក្យថា យោមេតរាំងបេតរាំងវាមច្ចោធមានណបោសតិទីវាបេណាំងតិកាឆន្តិមេតាបេតិបរាំងនរាំង នរៈជនប្រុសស្រីណាដឹងគុណមេដាបៃតា ទំនុកបំរុងផ្ចង់ផ្ដើមដោយធម៌កតញ្ញូប៉ុណ្ណេះ បុគ្គលនឹងទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្ត អាណិតអាសូរ លើកតម្កើងកម្លាំងយោស័ក ជួបទៅនឹងព្រះប្រទះទៅនឹងធម៌ ជួបទៅអ្នកល្អ ជួបទៅសពបរោះ។ បើមានកូនសិតតកូនល្អ បើមានចៅសិតតចៅល្អ បើមានមិត្តភក្តិសុទ្ធតែមនុស្សល្អ សុទ្ធតែសពបរោះ នឹងអានិសង្សកូនគេបានសុំខមាទោសម៉ែឪគេហើយ ខ្មោចជាប់កម្មជាប់ពីហើយ គេបំពេញកតបកិច្ចរបស់គេ ខ្លាយជាកូនល្អហើយ នឹងបានសុខចម្រើន។ ឯលោកយាយ សូមឲ្យទេវតាវត្ថុស័ក្តិសិទ្ធិជួយថែអាសាការពារលោកយាយឲ្យរស់នៅបានវែងឆ្ងាយ មានប្រយោជន៍ដល់ជាតិដល់សាសនា ទេវតាមុខទៅជួយថែអាសាឲ្យរស់នៅបានវែង ត្រូវតែបានបន ប៉ុន្តែផលបាបរបស់យើងពីមុនមកទេញោម។ ឧបាសកម្នាក់គាត់អង្គុយស្ដាប់ធម៌ ស្ដាប់មកយប់ទល់ភ្លឺ ប្រាប់តែគាត់រៀបចេញដំណើរទៅផ្ទះ ពេលព្រឹកភ្លឺស្រាងស្រាង ចេញទៅលុបមុខនៅខាងកើតវត្ត ស្រាក់ទឹកដូចវត្តព្រៃខ្លាយើងអញ្ចឹង ឧបមាអញ្ចឹង វាស្រាប់តែគេដេញចោលលួចទ្របគេពីភូមិមកញោម ដេញប៉ាត់ញាត់ប៉ាត់ញាត់ រត់មកដល់ អាចោវាភ័យពេក គេដេញចិត្ត ទាត់បោះអបបិចទ្របហ្នឹងទៅដល់ខបែតាហ្នឹង ក៏រត់យករួចខ្លួនទៅចោលហ្នឹង។ ហើយអ្នកដេញចោលមកដល់ឃើញតាហ្នឹងវាយស្លាប់ទៅ មិនតែឯងចង់ប្រកែកហ៎ ផោះតាងឃើញនឹងមុខគាត់បបិចទ្របវាយគាត់ស្លាប់ទៅ ភិក្ខុសង្ឃលន់មកតែក្អុល អមកពីស្ដាប់ធម៌ហ្នឹងបានគេវាយស្លាប់ បើគាត់ទៅផ្ទះតាំងពីល្ងាចទៅវាគ្មានស្លាប់ទេ មកពីនៅស្ដាប់ធម៌ហ្នឹងឯងណែ គេចោតប្រកាន់អញ្ចឹង ដល់តែគេចោតប្រកាន់អញ្ចឹងទៅ បានប្រពុតទ្រង់សម្ដែងប្រាប់ថា មិនមែនដូច្នោះទេ មិនមែនអយុត្តិធម៌ទេភិក្ខុទាំងឡាយ យុត្តិធម៌ណាស់។ ពីជាតិមុនគាត់ជាអ្នកចម្លងដឲ្យគេ ឃើញប្រពន្ធគេស្អាត ឃើញគេមានទ្រព្យសម្បត្តិ វាយសម្លាប់គេ តែដើមយកទ្រព្យសម្បត្តិគេ យកប្រពន្ធគេ ឥឡូវកម្មនឹងវាតាមតន់ បានជាឲ្យគេវាយគាត់ស្លាប់អញ្ចឹង អញ្ចឹងទៅស្លាប់ពេលហ្នឹងដោយសារកម្មពីនោះ ប៉ុន្តែអំពើបុណ្យដែលគាត់ធ្វើហ្នឹង គាត់ត្រូវទទួលបានអត់បាត់បង់ទេ នេះច្បាប់កម្មអញ្ចឹងឯងយំឃើញដែរ។ នាងសាមាវតីបំរើព្រះអង្គជាមួយនឹងបរិវាររាប់រយនាក់ បំរើអើយបំរើព្រះអង្គទំនុកបំរុង ប្រាប់តែមានសត្រូវគេមើលងាយ គឺនាងមាកន្តយា។ នាងមាកន្តយានឹងប្រវត្តិនាងពីដើមនឹងស្អាតដាច់គេណាញោម សម្បុរសម្បកនាងនឹងដូចអំពិលអំពែកភ្លឺ មនុស្សយើងរាល់ថ្ងៃគ្រាន់តែឃើញល្មមល្មម សរសើរថា អើកូនគេស្អាតណាស់ កូនគេល្អ ប៉ុន្តែនាងមាកន្តយានឹងភ្លឺ យប់ឡើងព្រាលព្រាលដូចអំពិលអំពែកអញ្ចឹង ដល់កូននឹងវាស្អាតពេកទៅ តដឹងគេមកតដឹងឪពុកម្ដាយមិនឲ្យ ឲ្យទៅនៅនេះមិនសម ឲ្យទៅនៅនោះមិនសម ដល់អញ្ចឹងហើយនឹកឃើញថាវាមិនសមនឹងកូនអញសោះ តែថៃដតីមកតដឹងមិនឲ្យសោះ ស្រាប់តែសម័យថ្ងៃមួយ តាព្រាមនឹងដើរឃើញពុទ្ធអូសាមណៈនេះស្អាតណាស់បើបានកូនអញសុំគ្នាតែមកអូទៅខាត់ណែសាមណៈឈប់សិននៅតែហ្នឹងហើយខ្ញុំលើកកូនឲ្យមិនបាច់ទៅទៀតខ្ញុំលើកកូនឲ្យនឹកឃើញថាទៅលើកកូនឲ្យភ្លាមព្រោះកូនគាត់នេះវាល្បីដាច់គេទៅហើយប្រពន្ធក៏គង់ចាំអញ្ចឹងឯនេះវងទៅដល់ប្រាប់ប្រពន្ធណែឯងមកហៅកូនមកដាក់កម្រងផ្កាយឲ្យមកខ្ញុំរកប្តីឲ្យកូនបានណាតោះទៅជួបប្រាប់ទៅនាំគ្នាមកទាំងយាយទាំងតាទាំងកូនក្រមុំមកដល់រកប្រពន្ធមិនឃើញឯងថានៅចាំតែនឹងទៅយកបាត់ទៅឯណារកចុះរកឡើងឃើញស្នាមជើងព្រះអង្គមួយអាយាយនឹងគាត់ចេះទាយប្រកែគាត់ថាអើឪវាមនុស្សនឹងមិនមែនមនុស្សមកយកកូនយើងទេមនុស្សអស់កិលេសតាស្នាមជើងនឹងមនុស្សអស់កិលេសហើយតានឹងថាវាគ្មានទេម៉ែវាឯងកុំតែចេះមនុស្សប្រុសណាដូចកពើអញ្ចឹងទៅដាក់ចំណីដល់វត្តតបាក់ហើយបើអញ្ចឹងកុំតែខ្វល់ឲ្យតែឲ្យទៅយកកុំតែភ័យអញ្ចឹងក្បួនទាយគេចេះទាយឆត់តាំងពីជំនាន់នោះមកខ្ញុំណាគ្រាន់តែមើលលក្ខណៈហ្នឹងគេដឹងភ្លាមរកឃើញព្រះអង្គគង់នៅក្រោមដើមឈើមួយហើយវាស្រាប់តែចូលទៅមកយើងលើកកូនឲ្យឯងសឹកមកយើងលើកកូនឲ្យតពុតមិនស្ដីអីព្រះអង្គសំដែងធម៌ឲ្យស្ដាប់សំដែងពីរូបរាងកាយរបស់មនុស្សទោះបីជាល្អប៉ុណ្ណាក៏ដោយញោមចំណាំមើលចុះពពុទ្ធតែងតែឲ្យយើងពិចារណានៅអសុភកម្មដ្ឋានអរិយកម្មដ្ឋានកម្មដ្ឋានដែលយាយតាសមាទានសិលជាពិសេសយាយតាស្រុកយើងនឹងសមាទានសិលត្រូវតែពិចារណាជានិច្ចនោះមាន4យ៉ាងណាញោមណាពុទ្ធានុសតិរនឹកដល់គុណពពុទ្ធហើយមេត្តានុសតិមានធម៌មេត្តាដល់សត្វទាំងឡាយពីព្រោះសត្វទាំងអស់ញាតិញោមទាំងអស់សុទ្ធតែធ្លាប់ធ្វើបងប្អូននឹងគ្នាអ្នកណាមាននិស័យគ្នាវិជាតិមុនកូនចៅជាមួយគ្នាបងប្អូនជាមួយគ្នាទេឯទី3នេះឲ្យយើងពិចារណាថាអសពភៈមនុស្សយើងនឹងវាអសពតាំងពីចុងសក់ដល់បាតជើងណាញោមបរិភោគចូលទៅសិតតែរបស់ឆ្ងាញ់របស់ឈ្ងុយមិនបាច់ចាំដល់ចេញមកវិញទេគ្រាន់តែជក់ក្នុងមាត់នឹងខ្ជាក់មកឲ្យគេហូបគេមកហូបផងហើយបៀមឲ្យទៅយូរខ្ជាក់មកហាត់ខ្លួនឯងមើលទៅដឹងណាញោមហើយរបស់ខ្លួនយើងចូលទៅសិតតែកោបប៉ុន្តែចេញមកវិញសិតអត់ល្អទាំងអស់ញើសក្អែលរបស់យើងអត់មានល្អតាណាទេតាំងពីចុងសក់ដល់បាតជើងសិតតែជារបស់មិនល្អដោយពុទ្ធសម្ដែងសន្តិហោរីរូបរាងកាយពោតិស្អុយរោគកណិតធាំងសម្បុកនៃរោគបផាំងគុំណាំងជារបស់ពុកផុយទៅវិញទៅទេតែបន្តិចទៀតទៅវាជ្រីងវាជ្រួញវាយ៉ាប់ទៅបានតែភ្លើងឆេះតែប៉ុណ្ណឹងឯងយាយតាពីរនាក់អង្គុយស្ដាប់ចូលចិត្តស្ដាប់ធម៌បានហ្មងសម្រាប់ដល់អាណាគាគេប្រែថាអ្នកអត់មានផ្ទះសម្រាប់ដល់អាណាគាហើយលែងសុំបងបួសត្មងទាំងយាយទាំងតាលែងនៅផ្ទះបួសទាំងពីរនាក់និយាយពីកូនក្រមុំគេស្ដាប់ធម៌ជាមួយគ្នាគេសម្រេចឡនឯងអត់សម្រេចអីចងគំនុំជេរព្រះខឹងហ្មងម៉េចមកស្ដីឲ្យអញថារូបអញអាក្រក់គេទៅសើថាអញស្អាតគ្រប់គ្នាសមណៈនេះលេងមកទៅរូបអាសពរូបមិនល្អខឹងចងគំនុំនឹងព្រះអត់បានសម្រេចអីជេរខឹងព្រះទៀតឪពុកម្ដាយឃើញតែគាត់ទៅបួសអញ្ចឹងយកកូនទៅផ្ញើនឹងឪពុកមាឪពុកមាឃើញកូននឹងវាស្អាតពេកយកទៅថ្វាយស្ដេចក្រែងបានរង្វាន់ខ្លះស្ដេចក៏ទទួលយកទៅនាងនឹងបានទៅនៅក្នុងវាំងទៅហើយស្រាប់តែវាឃើញនាងសាមាវតីនឹងទំនុកបំរុងជាមួយប្រពុតចំណែនហ្មងស្អប់ជួលគេមកជេរព្រះថែមទៀតជួលគេជេរណាញោមប៉ុន្តែអ្នកដែលជេរគេប្រមាណវាសិតតឡងបញ្ចូលខ្លួនឯងវិញទេអំពើកម្មយើងធ្វើនោះឲ្យរបស់គេបើគេយកគេយកហើយឲ្យល្មុតឲ្យខ្នោទៅគេបើគេយកគេយកទៅបាត់ទៅហើយបើគេមិនយកទេវាបានតែអ្នកឲ្យវិញហ្នឹងដែលអាត្មាឡើងទៅលេងផ្ទះញោមអញ្ចឹងប្រគេនមលូប្រគេនស្លាបបើអាត្មាយកទៅបោះអាត្មាហើយតែអាត្មាមិនយកទៅទេបោះម្ចាស់ផ្ទះនឹងវិញអាដែលយ៉ាងណាមិញអ្នកជេរគេអញ្ចឹងដែរជេរគេដាក់ទំនាយគេច្រើនបើគេយកទៅមិនអីទេតែគេមិនយកមកខ្លួនឯងវិញទាំងអស់ហើយនាងនឹងមិនជេរខ្លួនឯងជួលគេជួយជេរទៀតដល់តែឃើញនាងសាមាវតីនឹងទៅពង្រើព្រះខាងហ្មងលួចដុតផ្ទះពេលដែលនាងនៅកំពុងប្រជុំជាមួយបរិវាររាប់រយនាក់លួចដុតឆេះខ្ទេចស្លាប់ទាំងនាងនឹងបាត់ទៅទៀតគេឆ្ងល់លាន់គេថាម៉េចក៏ធ្វើបន់មិនជួយណោះនាងនឹងទៅបំរើព្រះរាល់ថ្ងៃមិនក៏គេដុតស្លាប់ទាំងរស់។